ណាសាធុសាធុទៀតដោយបានបង្ហាញគឺយើងឃើញអំពីប្រមួនគាថាតកតងនឹងខាងឋានហ៊ីណាសូមបងប្អូនកូនចៅដែលបានចូលមកទស្សនាកុំភ្លេចណាជួយ share និងចែកម្លែកម្នាក់មួយផងណាហើយសម្រាប់បងប្អូនកូនចៅណាយើងអាចតាមដានស្ដាប់តាំងពីដើមរហូតចប់ទើបយើងបានដឹងពីនិស័យនៃការសូត្រសែបនិងកិច្ចការធ្វើណាអញ្ចឹងទេខ្ញុំគណៈខ្ញុំសូមគោរពនមស្ការក្រាបនមស្ការថ្វាយបង្គំគុណម្ចាស់គ្រប់ព្រះអង្គគ្រប់ទីវរាមមិនថាទៅនៅខាងកម្ពុជាក្រោមកម្ពុជាលើនិងកម្ពុជាកណ្ដាលគណៈហើយមួយទៀតក៏សូមជម្រាបលឹកទៅកាន់លោកពុកលម៉ែនមានវិញទាំងអស់ទាំងនៅក្នុងស្រុកក្រៅស្រុកណាតេតងជាងខាងបងប្អូនកូនចៅអ្នកសិក្សារៀនសូត្រខាងផ្នែកណាតម្រាមូលវិជ្ជាឬជាផ្នែកសេដ្ឋកិច្ចហោរាណាក្នុងថ្ងៃនេះខ្ញុំកណាខ្ញុំក៏ឆ្លៀតបានបន្តិចបន្តួចមកបង្ហាញអំពីយថានព្រោះឥឡូវមានបងប្អូនកូនចៅលោកតម្លើងស័កច្រើនហើយបានជាងអឋានតែมันមានមួនក្នុងការសិក្សាសូត្រនៅការដាស់អឋានរបស់ខ្លួនឯងបុរាណយើងតែតែមានការបង្ហាញនៅការដាស់ហើយនឹងការសាក់សាក់ជិបខ្លួនហើយនឹងមានគាថាសម្រាប់ណាសូត្រដាស់ខ្លួនឯងហើយមានទំនំចឹងទេនេះគឺជាប្រមួនមួយមេទៀតកណាហើយមានពីដើមឡើយយើងមានបេដាឋានមេដាឋានអានៅយើងមានពីដើមមកហើយចឹងទេគឺយើងមានហើយមូលដ្ឋានក៏មានបង្ហាញខ្លះខ្លះមកហើយដែរនៅថែមទៅលើអឋានទៀតណាដែលយើងអឋានផ្សេងផ្សេងយើងអាចបញ្ចុះនៅគាថានេះឬមួយក៏សាក់តម្លើងនៅគាថានេះណាហើយឥឡូវយើងនិយាយអំពីអឋានអឋានវាមានអឋានច្រើនតកតងនឹងអឋានជារូបភេទឬមួយអឋានជារូបចងាំងអឋានខ្លះគ្រាន់តែជាមួនមួនអឋានដែលដូចនេះមួនអឋានណាណាហើយសម្រាប់បងប្អូនដែលជាគ្រូគ្រូនៅគ្រូណាដែលប្រកាន់ទៅលើអ្វីជាភាពអស្ចារ្យនិងស័ក្តិសិទ្ធិរបស់ខ្លួនហើយណាថាអ្នកដទៃនោះមិនបានសំប្រកបឬក៏មិនបានត្រឹមត្រូវដូចខ្លួននោះគឺมันមានទេពីព្រោះគេថាយើងមានច្រើនណាស់គេថាយើងមានច្រើនណាស់ណាហើយពិសេសក៏សូមអរគុណសូមអរគុណសម្រាប់គុណសិស្សគុណគុណដែលកណាដែលបានមកឧបត្ថម្ភសម្រាប់ខ្ញុំកណាខ្ញុំគឺសូមអរគុណណាស់ណាសូមបានជាសនុកសុខល្អហើយប្រមូលនេះយើងដូចចេញពីក្បួនបុរាណណាក្បួនក្រោយនេះដែលបានមួយចំនួនទៅលើគុណសិស្សគុណគុណដែលលោកណាដែលលោកបានព្យាយាមសិក្សាឲ្យលោកបប្រតិបត្តិត្រូវឲ្យលោកមានជំហានក្នុងការទទួលបានណានេះគឺក្បួនធំណាហើយមួយទៀតតកតងជាមួយនឹងខាងឋានទំនមអ្នកស័កក្តីអ្នកកណ្ណឋានក្តីសិតតែមានទំនមណាបើមិនមានទំនមគឺមិនប្រកែទេហើយទំនមសោតក៏ទៅតាមរបៀនពីគ្រូដែរហើយបើខាងថ្មិលមិនមានទំនមខ្លាំងបើខាងអ្នកសេចាំងទំនមច្រើនតែបើខាងពួកមីមួតអានោះក៏ទំនមតិចណាទំនមតិចទូចណាស់រហូតដល់គ្មានទំនមទៀតក៏ថាបានដែរ ហ្នឹងជាស្ដែងហើយយើងជាអ្នកដើរផ្លូវណាយើងដឹងខ្លួនយើងហើយហើយទំនងគ្រូដោយគាថានេះគឺសំខាន់បំផុតគឺណារឿងយើងហៅថាដែលចិនកលងក្បីណាណាដែលចិនកលងបីផឹកទឹកដែលគេអាហ្នឹងគឺបុរាណលោកថាប្រពន្ធគេណាប្រមាទព្រះរស់គឺមេដាបិតាគេមេដាបិតាយើងកណាហើយនឹងទឹកខ្មេះនិងសាច់ឆ្កែនិងបណ្ដូលចេកអានោះក៏វាខ្សោយយើងព្រោះយើងធម្មតាយើងរៀនមួនមិនមែនតែយើងមួនអានេះមួយណាមានមួនខ្លះរហូតដល់មិនហូបសាច់គោណាសាច់ឆ្កែស្ពឺអញ្ចឹងទៅឃ្លោកបាទហ្នឹងគឺអញ្ចឹងទៅយើងរៀនសិក្សាចម្រុះអញ្ចឹងគឺយើងទៅតមច្រើនល្អពីព្រោះយើងមិនដឹងថាមួនណាដែលយើងតមនេះមួនណាយើងតមនោះទេប៉ុន្តែបើរបស់ទាំងឡាយដែលមានទំនំពីដើមមកក្នុងរបៀបផ្សេងយើងទៅតមដែរព្រោះយើងមិនដឹងថាមួននេះចេញពីគួយចេញពីចាមចេញពីខ្មែរណាខាងណាយើងមិនដឹងទេតែយើងតមបានទាំងអស់យើងល្អឬមួយក៏យើងមិនសូវយើងប្រកាន់ខ្លួនថាយើងមិនហូបឬមួយយើងចេះណៃណៃទៅយើងឈប់អានោះល្អណាហើយយើងវ៉ែមកគេថាយើងវិញគឺយើងតាំងនមោតស្សៈបីចប់ទៅសូតាពុទ្ធាំងពិណੰណាបរាមត្ថិអដ្ឋនੰអធិសិអដ្ឋនៈបមុខੰបវិសតិអដ្ឋនោក្រិយ៉ាងមិមេអហិអកឆាយៈអកឆាហិអិរហੰសមាអិរហੰអឺបកាថានេះខ្ញុំអាចនឹងខ្ញុំកណាខ្ញុំអាចនឹងបង្ហាញនៅវីដេអូមុនខ្លះហើយឬមួយយ៉ាងម៉េចបងប្អូនអាចជួបព្រោះមេអឋានក្នុងក្បួនផ្សេងក៏មានក្បួននេះក៏មានណាអញ្ចឹងទេក៏បងប្អូនបានដឹងហើយតែប្រមួនខ្ញុំកណាខ្ញុំមិនសូវជាបានបង្ហាញច្រើនទេណាអតៈក៏ប៉ុន្តែពេលអតៈយើងត្រូវអនុស្រាយបរិយាយច្រើនកណាអញ្ចឹងទៅក៏មិនសូវមានវេលាបានទៅបង្ហាញគេថាតិចតិចកណាថ្ងៃថ្ងៃនេះប្រហែលថ្ងៃនេះក៏រវល់ច្រើនកណាឆ្លៀតបានបន្តិចបន្តិចហើយក៏មិនមានអីច្រើនដែរទេណាមានតែប៉ុណ្ណឹងទេបងប្អូនជួយ share ជួយចែកម្លែកហើយសម្រាប់បងប្អូនដែលចង់បានក្បួនតម្រាទាក់ទងខ្ញុំកណាខ្ញុំបានហើយលេខ Telegram នោះនឹងតែម្ដងហើយក៏សូមគោរពជូនពរជូនពរបងប្អូនកូនមួយបានជាសនុកសុខល្អទាំងអស់គ្នាសុខដីសុខដាសុខចូលសុខអង្គុយពីខ្ញុំកណាខ្ញុំសូមគោរពជម្រាបលាសូមមកសក្ការៈគុំលកណាសាធុសាធុ។